ងដាឡាស់រដ្ឋតិចសាថ្ងៃនេះជាថ្ងៃទី20វេលាព្រឹកខែ6ឆ្នាំ2023ក្រុងដាឡាស់នៅកំពូលលើនេះជាកន្លែងតែសម្រាប់អ្នកដែលចង់ឡើងទៅលើមើលស្ពានមើលផ្លូវឬក៏កន្លែងដែលយើងត្រូវរំហែកាយចូលអានេះដូចនៅនេះដែរវ៉ាន់តោនស្ទេតដែរហើយបញ្ចុលឯណាណាឡើងទៅលើហើយការទៅកៅដូចការទៅកៅចឹងប៉ុន្តែវេលាព្រឹកនេះដូចជាត្រាហ្វិកតិចស្ទះដោយថ្ងៃនេះគេធ្វើការងារស្ពាននោះស្ពានហ្នឹងមើល